រឿងព្រំដែន ទាហានថៃក៏ក្លឿនម្ដងហើយម្ដងទៀតបំពេញចូលមកក្នុងបរិវេណប្រាសាទតំបន់ធំ។ កម្ពុជាចាត់ទុកសកម្មភាពទាហានថៃដឹកនាំក្រុមអ្នកជិះកង់ជនជាតិថៃ150នាក់ចូលមកក្នុងបរិវេណប្រាសាទតំបន់ធំនៅព្រឹកថ្ងៃទី22ខែមិថុនានេះ គឺជាការបំពានយ៉ាងច្បាស់លើកិច្ចព្រមព្រៀងរវាងភាគីទាំងពីរ ដែលកំណត់ពេលវេលាជាក់លាក់អំពីការបើកឲ្យចូលប្រាសាទចាប់ពីម៉ោង9ព្រឹក និងបិទនៅម៉ោង3រសៀល។ កិច្ចព្រមព្រៀងដដែលនេះក៏បានកំណត់ថា ប្រសិនបើមានករណីសុំពន្យារពេល ឬការរៀបចំពិសេសណាមួយ ភាគីទាំងពីរត្រូវតែជូនដំណឹង និងឯកភាពគ្នាជាមុន ដើម្បីធានាបាននូវការសម្របសម្រួលដោយរលូន និងទប់ស្កាត់ការយល់ច្រឡំណាមួយកើតឡើង។ បន្ទាប់ពីប្រទះឃើញស្ថានភាពខុសប្រក្រតីបែបនេះ កងទ័ពកម្ពុជាបានធ្វើអន្តរាគមន៍ភ្លាមៗប្រកបដោយការទទួលខុសត្រូវ យោគយល់ និងវិជ្ជាជីវៈខ្ពស់ ដោយបានរំលឹកភាគីថៃឲ្យគោរពខ្លឹមសារនៃកិច្ចព្រមព្រៀងដែលបានឯកភាពគ្នាហើយ។ ជាលទ្ធផល ក្រុមអ្នកជិះកង់ជនជាតិថៃទាំងនោះក៏បានចាក់ចេញពីតំបន់ប្រាសាទដោយមិនមានហេតុការណ៍ឬអ្វីកើតឡើងនោះទេ។ កម្ពុជាស្នើឲ្យភាគីថៃប្រកាន់ខ្ជាប់នូវលក្ខខណ្ឌនៃកិច្ចព្រមព្រៀងដែលមានស្រាប់នេះឲ្យបានម៉ឺងម៉ាត់ ប្រកបដោយតម្លាភាព និងភាពស្មោះត្រង់។ ការអនុលោមតាមកិច្ចព្រមព្រៀងនេះមានសារៈសំខាន់ណាស់ក្នុងការរក្សាការជឿជាក់ និងការគោរពគ្នាទៅវិញទៅមក ជៀសវាងការយល់ច្រឡំដែលមិនចាំបាច់ និងទប់ស្កាត់ឧបទ្ទវហេតុអកុសលទាំងឡាយដែលជាលទ្ធផលដែលភាគីកម្ពុជាមិនចង់ឃើញ។